្រឡាញ់អូនបងដឹងបងយល់ណៃពីអ្វីដែលអូនត្រូវការព្រមធ្វើគ្រប់យ៉ាងតាមស្មួនអូនប្រាថ្នាក្នុងចិន្តាមិនខ្វល់ទេថ្ងៃនេះមិននឹកស្មានថាកុលយានក្បត់បងធ្វើឲ្យបងរងការឈឺចាប់ព្រោះគេអូនចាត់ទុកបងជាឆ្លើយតាមរំខានដល់មាសមេមានអាណិតចិត្តបងទេដែលបងខំស្មោអូបើអូនចង់បែងពីបងគួរតែនួនហងប្រាប់មកស្រីស្ដាយណាថ្លៃស្ដាយចិត្តភាំងក្តីភ្ញាលើមនុស្សខុសឆ្លងស្នេហ៍ឈប់តាមទៀមអូនតែចង់មានស្ងួនអូនតែចង់តែសូមកុំវល់វិញឲ្យសោះមិនទទួលឡើយផ្លូវស្នេហ៍ធ្លាប់តែស្មងស្មាក់រឿងបែកបាក់ជាឧបសគ្គដែលយើងមិនចង់ជួបសងឡើយតែធ្វើមិនដឹកគេចង់ទៅព្រមបើកផ្លូវឲ្យត្រានត្រើយបងលីហើយលីហើយស្រីសាវ៉ាចង់បែងពីបងគួរតែនួនហងប្រាប់មកស្រីស្ដាយណាថ្លៃស្ដាយចិត្តភាំងក្តីភ្ញាលើមនុស្សខុសឆ្លងស្នេហ៍ឈប់តាមទៀមអូនតែចង់មានស្ងួនអូនតែចង់តែសូមកុំវល់វិញឲ្យសោះមិនទទួលឡើយចង់បែកពីបងគួរតែនួនហងប្រាប់មកស្រីស្ដាយណាស់ថ្លៃស្ដាយចិត្តភាំងក្តីភ្ញាលើមនុស្សខុសឆ្លងស្នេហ៍ឈប់តាមទៀមអូនតែចង់មានស្ងួនអូនតែចង់តែសូមកុំវល់វិញឲ្យសោះមិនទទួលឡើយតែសូមកុំវល់វិញឲ្យសោះមិនទទួលឡើយ